ជាបាលឥតគិតថ្លៃទោះចប់ភារកិច្ចនៅខ្មែរតែគ្រូបង្វឹកហុងដាបានធ្វើរឿងអស្ចារ្យមួយនេះជួយកុមារកម្ពុជាគម្លាតនៃការរស់រានមានជីវិតតេតតងទៅនឹងការព្យាបាលជំងឺមហារីកុមារគឺមានគម្លាតខុសគ្នារហូតទៅដល់60%រវាងប្រទេសមានប្រាក់ចំណូលខ្ពស់និងប្រទេសមានប្រាក់ចំណូលទាបជាក់ស្ដែងអ្នកជំងឺមហារីកុមារនៅក្នុងប្រទេសដែលមានប្រាក់ចំណូលខ្ពស់អាចរស់រានមានជីវិតលើសពី5ឆ្នាំ មានអត្រាដល់ទៅ80%រីឯកុមារនៅក្នុងប្រទេសដែលមានប្រាក់ចំណូលទាបគឺមានត្រឹមតែ20%ប៉ុណ្ណោះព្រោះតែបែបនេះទើបចាប់ផែនហាត់និងចាប់ផ្ដើមបើកទទួលមូលនិធិពីមហាជនលើកថ្ងៃទី26ខែឧសភាដើម្បីបើកមជ្ឈមណ្ឌលវិជ្ជាសាស្ត្រកុមារអាស៊ីរបស់ខ្លួនដែលផ្ដល់ការថែទាំសុខភាពដោយឥតគិតថ្លៃនៅប្រទេសកម្ពុជាក្នុងនាមជាឯកអគ្គរដ្ឋទូតនៃមន្ទីរពេទ្យថ្មីនេះលោកកេសិកៈហុងដា ដែលបានត្រូវមហាជនស្គាល់ថាលោកជាគ្រូបង្វឹកឆ្នើមមួយរូបបានកំពុងគ្រប់គ្រងគម្រោងនេះយ៉ាងខ្លាំងនិងអំពាវនាវឲ្យមហាជនចូលរួមគ្រប់គ្រងដើម្បីអាចផ្តល់ឱកាសដល់កុមារកម្ពុជាជាពិសេសកុមារដែលឈឺជំងឺសាហាវដូចជាជំងឺមហារីកអាចទទួលបាននូវការទទួលបានសេវាព្យាបាលកម្រិតខ្ពស់ដើម្បីជួយសង្គ្រោះដល់កុមារកម្ពុជា នៅក្នុងឆ្នាំ2018ចាប់ផ្ដើមផ្ដល់ការព្យាបាលដោយឥតគិតថ្លៃសម្រាប់ជំងឺមហារីកុមារនៅក្នុងប្រទេសកម្ពុជាដែលមានស្តង់ដារវិទ្យាសាស្ត្រទាបជាពិសេសដោយសារតែធ្លាប់ឆ្លងកាត់ប្រវត្តិសាស្ត្រអវិជ្ជមានកាលពីអតីតកាលរបស់ខ្លួនក្នុងចំណោមប្រទេសនៅអាស៊ី លោកបានបញ្ជាក់ថាបច្ចុប្បន្ននេះចំនួនករណីអ្នកជំងឺនៅមន្ទីរពេទ្យនេះគឺអាចប្រៀបធៀបទៅនឹងមន្ទីរពេទ្យកុមារឈានមុខគេរបស់ប្រទេសជប៉ុនផងដែរតាមរយៈការពង្រីកសកម្មភាពទាំងនេះបន្ថែមទៀតនឹងអាចឲ្យផ្ដោតលើការអភិវឌ្ឍបុគ្គលិកពេទ្យហើយមន្ទីរពេទ្យថ្មីនឹងក្លាយជាមជ្ឈមណ្ឌលវិទ្យាសាស្ត្រកុមារដោយឥតគិតថ្លៃជាលក្ខណៈអន្តរជាតិដែលតំណាងឲ្យតំបន់អាស៊ីទាំងមូល នេះគឺជាគម្រោងដែលមានគោលបំណងនឹងកាត់បន្ថយគម្លាតរស់រានមានជីវិតនៅអាស៊ីឲ្យធ្លាក់ដល់70%តាមដែលអាចធ្វើទៅបានសូមគ្រប់គ្រងគម្រោងនេះដើម្បីឲ្យកុមារទាំងអស់អាចទទួលបាននូវការថែទាំវិជ្ជាសាស្ត្រកម្រិតខ្ពស់ដោយមិនប្រកាន់ប្រទេសកំណើតពួកគេបាទលោកនាយកញ្ញានិងប្រិមត្តជាទីមេត្រីនេះគឺជាព័ត៌មានមួយដែលមានចំណងជើងថាព្យាបាលឥតគិតថ្លៃទោះជាប់ភារកិច្ចនៅខ្មែរ តែគ្រូបង្វឹកហុងដាបានធ្វើរឿងអស្ចារ្យមួយនេះជួយកុមារកម្ពុជាបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា